ពេញកំមុំអី ពេញកំមុំមិន មកខាងថ្ងៃទៅ អញក៏ញលើមកដើរនិយាយចឹងចឹងហ្នឹងហើយមានទ្របស្អីស្អីនៅ គ្រប់អី ស្លៃហ៎ ខ្ញុំយកកសែងទ្រប យកស្អីគេ ទ្របកសែងចាយពេញកំមុំអី ពេញកំមុំមិន ចាយមកខែថ្ងៃទៅ ខែថ្ងៃហ្នឹងមិន អាពេលថ្ងៃកំមុំកំមុំអាយុប៉ុន្មាន ចែ18 អឺចាខ្ញុំខ្ញុំទៅ16ពេញកំមុំអីម្សិលមិញ ហេទៅនិយាយអីចឹងខ្វះគេ មកមិនចោលស្ទើភ្លើងស្ទើមិនដែរជាកំមុំមិនដែរដឹងខ្យល់អីអត់ពីអញទៅដល់យ៉ាងណាទេលោកអើយ បាទបាទពេញកន្លះណៃខ្ញុំក្រោះផ្អែកយូរហ្នឹងបាទមិនថាខ្ញុំទៅពេញកំមុំហ្មង អេ កូននេះ ថៃ ខ្ញុំពេញកំមុំអី ពេញកំមុំមិន មកខាង អញក៏ញលើមកដើរនិយាយចឹងចឹងហ្នឹងហើយមានទ្របស្អីស្អីនៅ គ្រប់អី ស្លៃហ៎ ខ្ញុំយកយកស្អីគេ ទ្របកសែង អូអញអញមិននឹងអោបជ្រួលលាមួយសិនមកធ្វើអីចឹងចឹងចឹងអញអើយយាយមិនដែលមើលចៅទេយ៉ាង យើងខ្ញុំដឹងតា អឺទៅឲ្យអញឲ្យអញមិនដឹងថាត្រូវខឹងឬត្រូវសោចនេះ យ៉ែ ចា មកនេះ មើលធ្វើអី មកនេះ ថៃចែ ចាយពេញកំមុំអី ពេញកំមុំមិន ចាយមកខែថ្ងៃទៅ ខែថ្ងៃហ្នឹងមិន ហើយមួយឆ្នាំអីយោ 10ឆ្នាំ 5 6ឆ្នាំទៀតដឹងហើយ ដឹងមិន អូពេលនោះដឹងចាយពេញកំមុំ អឺដើរអ៊ូតប្រាប់កូនក្មេងទៀតអញឲ្យអញអឺចាំមើលទៅរកប្រាប់តិចសិន មីងដុល្លារ អើហើយយ៉ា កាលមីងដុល្លារកំមុំកំមុំអាយុប៉ុន្មាន កំមុំអាយុម៉ានម៉េច អូយអត់យល់ទេចង់ស្រីដូចគ្នាសោះ អូហើយថៃ អាពេលថ្ងៃកំមុំកំមុំអាយុប៉ុន្មាន ចែ18 អឺចាខ្ញុំខ្ញុំទៅ16ពេញកំមុំអីម្សិលមិញ ហេទៅនិយាយអីចឹងខ្វះគេ បើស្អីស្អីតាមីងដុល្លារ ហ៎ មួយថ្ងៃកំមុំមួយឆ្នាំអត់មានកូន ហ៎មកកំមុំបានឆ្នាំមិន មួយថ្ងៃកំមុំមួយឆ្នាំអត់មានកូននេះ ហេតើមានប្តីមិនមានកូន អូអញ្ចឹងយើងតមានប្តីមានកូនដែរមែន អើយទៅនិយាយស្អីចឹងវិញអើយកូននេះ ពេញកំមុំហើយក៏ដោយតមានប្តីមានកូន អញអើយលេងនេះអើយអញអើយច្រឡំសោចកូនគេតិចបាបកម្មកូនឯងដែរវិញ អឺដុល្លារ ចា យ៉ាចូលនឹងអីមិញ អូគេមកអួតរឿងគេកំមុំ អូយនឹងឲ្យតែកូនក្មេងក៏ប្រាប់ដែរឥឡូវទៅណាហើយ នោះ មកមិនចោលស្ទើភ្លើងស្ទើមិនដែរជាកំមុំមិនដែរដឹងខ្យល់អីអត់ពីអញទៅដល់យ៉ាងណាទេលោកអើយ អើយាយ ហើយ ហេតុមើលចៅទេ វាថៃ អូយចៅដាក់អូគេកំមុំឯណាណៃណោះយាយ ហ្នឹងអញកំពុងតែតាមរកវាហ្នឹងគេតែប្រាប់អញគាត់តែគ្នា ហើយយាយមានទិញអីចៅប្រើនៅ ទិញអី ទិញសលៃហ៎ អញតែដឹងស្អីទៅវាហ្នឹង នេះផ្ទះដុល្លារគេមានលក់នេះ ឯណា នេះយាយ នេះសោភានារីរបស់ចធានេះ អូហើយអាហ្នឹងអាម៉េចអាដុល្លារ អូសួរខ្ញុំក៏បានដែរយាយអាហ្នឹងខ្ញុំធ្លាប់ប្រើហើយស្រួលប្រើណាស់និយាយទៅពេលយើងប្រើទៅវាមិនស្គៀបវាមិនលមាស់វាមិនក្តៅនិយាយទៅសំខាន់វាជួយទប់ក្លិនទៀតហើយយើងប្រើបានទាំងយប់ទាំងថ្ងៃផ្សាយធំហើយទុនស្ដើងហើយប្រើទៅជក់ទៅបានល្អទៀត ចែទុំទៅចេញតើទៅផ្ទុះការគ្រប់គ្រងណា បើគេដឹងថាផលិតផលគាត់មួយមួយសិនល្អតាំងពី skin នេះរហូតដល់សលេងជូតមកអូ អើអញទិញម្ដុំមកចឹងឲ្យមីស្ទ័រភ្លើងប្រើ យាយគេថាឲ្យគ្នាហ្មង អើបើចង់មែនហ្នឹង មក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 រួចនោះទៅទៀតដែរមើលមើលមើលនេះនៅ អារត់អញកំមុំអីហើយកន្លះណៃ អូ លេង អូយ៉ាកោអរនេះយ៉ាលេងហើយ ហើយកន្លះណៃ អូ វាកន្លះនៅពូ ហើយហើយថៃ ខ្ញុំពេញកំមុំអី កំមុំអីគេ ចា អារត់មិនតាន់កំឡោះទេ ខ្ញុំពេញកំមុំម្សិលមិញ ណែអារត់គេមិនតាន់កំឡោះទេ អារត់ដល់កន្លះហើយពូ អើវាទៅ6 10ហ្នឹង អឺខ្ញុំខ្ញុំ6 10កំមុំហើយ អេមនុស្សស្អីស្អីមនុស្សប្រុសផ្សេងអាផាអត់បានគេកំឡោះ ផាកន្លះ អើ ផាផាពេញកន្លះណៃខ្ញុំក្រោះផ្អែកយូរហ្នឹងផាមិនថាខ្ញុំទៅពេញកំមុំហ្មង អេ អីរៀនមិនចេះគេប្រើអីបានហើយមកមកមកឆ្វាក់តាអញ្ចឹងចឹង ឆ្វាក់មួយឯង អូមកគេញល់ហើយអញអានេះឯងទៀតយាយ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 មកយាយវាមកល្មមយាយឯងមកយាយមកចៅយាយឯងរុករកគេប្រុស អីណា នេះ មកមិនចោលស្ទើភ្លើងរៀនក៏មិនចេះប្រើអីក៏មិនបានដែរបាទអញ្ចឹងចឹងដងណាទៅទៀត យាយក្រាស់ខ្ញុំហ៎ រកអីដាក់នឹងសិនទៅទៀតណាអេឲ្យតែម៉ាក់ម៉ាក់ហ្នឹងអញរស់ទេ ស្រីស្រីទាំងអស់ដែលមានរដូវត្រូវតែប្រើសម្លីអនាម័យមែនអត់ហើយបងប្អូនអត់ដឹងថាជ្រើសរើសយកសម្លីអនាម័យមួយណានេះជាសម្លីអនាម័យសោភានារីផលិតផល brand កូនខ្មែរបច្ចុប្បន្នបងប្អូនអាចរកទិញសម្លីអនាម័យតាមផ្សារគ្រប់ទីកន្លែងកន្លែងណាក៏មានដែរដែលតម្លៃសមរម្យដែលនាំពីប្រទេសជិតខាងណាប៉ុន្តែបន្តិចទៀតពេលដែលសម្លីស្តុកចាស់របស់ប្រទេសជិតខាងអស់ពួកយើងនឹងអត់មានសម្លីច្រើននៅលើទីផ្សារទេដូច្នេះហើយខ្ញុំក៏មានសម្លី brand កូនខ្មែរយើងសោភានារីនេះបងអូនគុណភាពខ្ពស់មែនតើស្តង់ដាប្រទេសជប៉ុនទាំងសម្លីធំស្ដើងហើយអត់លមាស់អត់ក្តៅអត់ស្គៀបជាពិសេសពេលប្រើទៅគឺទប់ក្លិនអាក្រក់បានល្អអត់មានសារជាតិក្លិននឹងពណ៌ទេបងអូនអត់ធ្វើឲ្យប៉ះពាល់ប្រឈមមុខនឹងមាត់ស្បូនឬក៏អាឡែស៊ីអីទេ ហើយសម្រាប់បងប្អូនដែលចង់ទិញឆាតទៅពេកក្រុមហ៊ុនផ្សារធម្មជាតិ24។